នាំកម្ពុជាមួយរបស់ថៃបានប្រកាសមកថាឥឡូវគេប្រកល់សិទ្ធិតែឲ្យខាងកងទ័ពដើម្បីសម្រេចថាបិទគឺបើកច្រកតាមមាត់ធំខ្ញុំថាតែឯងប្រកាសនេះគាត់អមកន្លែងនេះគឺជាកន្លែងដែលមិនទាន់ដាច់ស្រេចការសម្រេចចិត្តបិទតែខាងថៃតែកំបិតច្រកខាងខ្មែរមានសិទ្ធិគ្រប់គ្រងច្រកនេះប្រជាជនឡើយក្រោយមកគេថាគេកំពុងសម្រេចថាឈប់ឲ្យប្រជាជនទាំងសងខាងឡើងអត់ទេអ្នកឯងសម្រេចឈប់ឲ្យប្រជាជនខាងនោះសិទ្ធិអ្នកឯងតែខ្ញុំប្រជាជនខ្ញុំជាអ្នកសម្រេចលេងអានឹងទៀតប្រកាសឥឡូវប្រហែលអ្នកឃើញអានឹងតាម Facebook ដែលគេថាគេមកសម្រេចឈប់ឲ្យប្រជាជនខ្មែរចូលមើលម៉ានអ្នកបានឃើញច្រើនជាលើកដៃទៀតតែខ្ញុំដឹងតែឃើញដែររឿងនេះគ្មានអីលាក់បាំងដូចពីកាល20ឆ្នាំមុនគ្មានប្រព័ន្ធ social media ឥឡូវប៉ັບចេញព្រាតបាទអញ្ចឹងខ្ញុំសូមជូនប្រកាសកន្លែងតំបន់ធំគឺជាកន្លែងដែលនៅមិនទាន់ដាច់ស្រេចតំបន់តូចតែកន្លែងមុខយើងទៅរកប្រព័ន្ធតុលាការអន្តរជាតិដោះស្រាយគ្មានពីណាមានសិទ្ធិឯកតោភាគីប្រកាសបិទកន្លែងនេះជប់ឲ្យចូលរក្សាស្ថានភាពដដែលជាឯកតោភាគីហ៊ានតែបិទវាមិនឲ្យប្រជាជនខ្មែរឡើងគាត់ក៏ច្បាស់ស្មើអ្នកឯងដាក់ច្រកឯកតោភាគីយកអានឹងទៅហើយបើសិនជាគេអាចយកកន្លែងនឹងបានដោយផែនទីឯកតោភាគីបានន័យថាយើងទទួលស្គាល់ផែនទីឯកតោភាគីមួយละ50គាត់អញ្ចឹងតើនៅកន្លែងតាមបណ្ដោយព្រំដែន800គីឡូម៉ែត្រនឹងកន្លែងណាទៀតដែលគេគូចូលអត់ទេ